ុជាអ្នកវិភាគថារបបលោកហ៊ុនសែនកំពុងទាល់ច្រកខ្លាំងដោយមិនអាចបិទបាំងការពិតពីផលប៉ះពាល់នៃការដក EVA នេះអ្នកវិភាគនយោបាយលើកឡើងថាលោកហ៊ុនសែនងាកទៅចាប់យកប្រទេសចិនកុម្មុយនីសបោះបង់លោកខាងលិចគឺផ្ទុយពីរដ្ឋធម្មនុញ្ញសាលាការខេត្តប្រស័យអនុសម្រាប់ឃុំខ្លួនអតីតមន្ត្រីបពប្រឆាំងនិងសកម្មជនសិទ្ធិការងារដាក់ក្នុងពន្ធនាគារបណ្ដោះអាសន្នរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទមូនរ៉េតសូមជូនព័ត៌មានទាំងនោះពឺស្ដាគណៈកម្មការអឺរ៉ុបដែលជាស្ថាប័នគ្រប់គ្រងគោលនយោបាយពាណិជ្ជកម្មរបស់សហភាពអឺរ៉ុបបានកំណត់យកថ្ងៃទី29ខែមករាជាកាលបរិច្ឆេទចុងក្រោយតម្រូវឲ្យរដ្ឋាភិបាលនៃរដ្ឋសមាជិកទាំង28របស់ខ្លួនផ្ដល់ភ្លើងខៀវឬក៏ការគ្រប់គ្រងចំពោះការឈានទៅរកការសម្រេចគោលនយោបាយដកហូតប្រព័ន្ធអនុគ្រោះពន្ធពិសេសគ្រប់មុខទំនិញទាំងអស់លើកលែងតែអាវុធឬក៏ EBA ពីកម្ពុជាការកំណត់ការបរិច្ឆេទនេះធ្វើឡើងក្រោយពីស្នងការពាណិជ្ជកម្មអឺរ៉ុបបានជជែកទ្វេភាគីជាមួយនឹងប្រមុខការទូតកម្ពុជាកាលពីថ្ងៃទី21ខែមករាជុំវិញលទ្ធភាពនៃការដកហូតប្រព័ន្ធការអនុគ្រោះពន្ធពីកម្ពុជានេះពីរដ្ឋធានី Washington លោកមានរដ្ឋមានសេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះសារព័ត៌មានពាណិជ្ជកម្មអាមេរិក Bloomberg រាយការណ៍ថាសហភាពអឺរ៉ុបកំពុងបន្តចំណាត់ការដកហូតប្រព័ន្ធអនុគ្រោះពន្ធនេះពីកម្ពុជាមួយជំហានទៅមុខបន្ថែមទៀតហើយដែលហេតុការណ៍នេះកាន់តែរំកិលចិត្តដល់ការសម្រេចជាស្ថាពរនៃការដកហូតប្រព័ន្ធអនុគ្រោះពន្ធនេះបាទសារព័ត៌មាននេះផ្សាយកាលពីថ្ងៃទី22មករាសរសេរថាផ្អែកតាមប្រភពពីមន្ត្រី2រូបដែលដឹងច្បាស់អំពីដំណើរការនេះហើយសូមនិយាយដោយមិនបញ្ចេញឈ្មោះឲ្យដឹងថាគណៈកម្មការអឺរ៉ុបបានស្នើសុំការគ្រប់គ្រងពីបណ្ដារដ្ឋាភិបាលសមាជិករបស់ខ្លួនឲ្យផ្ដល់ភ្លើងខៀវត្រឹមថ្ងៃទី29មករាដើម្បីឈានទៅរកការសម្រេចគោលនយោបាយដកហូតប្រព័ន្ធអនុគ្រោះពន្ធនេះពីកម្ពុជាតែម្ដងដោយសារតែរបបក្រុងភ្នំពេញបានរំលោភស្ទីមនោះនិងរំលាយជាធិបតេយ្យនៅកម្ពុជាបាត់យ៉ាងណាក៏ដោយសារព័ត៌មានដដែលនេះសរសេរថាតាមរយៈការផ្ដល់ភ្លើងខៀវឬការគាំទ្រចំពោះគោលនយោបាយដកហូតប្រព័ន្ធអនុគ្រោះពន្ធតាមរយៈប្រទេសសមាជិករបស់ខ្លួនហើយគណៈកម្មការអឺរ៉ុបនៅតែត្រូវការពេលវេលាដល់តែ12ខែទៀតទើបអាចឈានទៅសម្រេចជាផ្លូវការក្នុងការដកហូតប្រព័ន្ធអនុគ្រោះពន្ធនេះតែម្ដងអាស៊ីសេរីមិនទាន់អាចតាក់ទងលោកផៃសិផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីនៃរបបលោកហ៊ុនសែនបាននៅឡើយទេក៏ត្រឹមម៉ោងផ្សាយនេះក៏ប៉ុន្តែកន្លងមករបបក្រុងភ្នំពេញបានបង្កើនការប្រុងប្រយ័ត្នខ្លាំងចំពោះព័ត៌មានពាក់ព័ន្ធនឹងការដកហូតប្រព័ន្ធអនុគ្រោះពន្ធនេះជាពិសេសក្រោយពេលសហភាពអឺរ៉ុបបានសម្រេចយកពន្ធលើអង្ករកម្ពុជាដែលជាសំណុំរឿងដាច់ដោយឡែកមួយទៀតបរិបមនេះបានព្រមានចាត់វិធានការយ៉ាងម៉ឺងម៉ាត់និងគ្រប់រូបភាពចំពោះសារព័ត៌មាននិងអ្នកអត្ថាធិប្បាយទាំងឡាយណាដែលរបបនេះយល់ថាព្យាយាមបង្កើតទស្សនៈអវិជ្ជមាននិងបំភាន់មតិសាធារណជនជុំវិញរឿងសហភាពអឺរ៉ុបដកហូតប្រព័ន្ធអនុគ្រោះពន្ធនេះតាមរយៈការបង្កើតជាព័ត៌មានមិនពិតបាត់ការសម្រេចរំកិលសំណុំរឿងដកហូតប្រព័ន្ធអនុគ្រោះពន្ធនេះពីកម្ពុជាដើម្បីសុំការគាំទ្រពីបណ្ដារដ្ឋសមាជិករបស់សហភាពអឺរ៉ុបនេះដោយគណៈកម្មការអឺរ៉ុបនេះធ្វើឡើងតែប្រមាណថ្ងៃក្រោយពីមានជំនួបជជែកគ្នាទ្វេភាគី1រវាងស្នងការពាណិជ្ជកម្មអឺរ៉ុបអ្នកស្រីសេស៊ីលីម៉ាស្រុំជាមួយប្រមុខការទូតកម្ពុជាលោកប្រាក់សខុននៅទីក្រុងប្រ៊ុចសែលប្រទេសបែលហ្ស៊ិកកាលពីថ្ងៃទី21មករាស្របពេលដែលមានកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានអឺរ៉ុបលើកទី22បាត់ក្នុងជំនួបនេះអ្នកស្រីបានជជែករឿងកិច្ចព្រមព្រៀងផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធ EBA នេះជាមួយនឹងលោកប្រាក់សខុនហើយក៏បានលើកឡើងអំពីលទ្ធភាពនៃការដកហូតប្រព័ន្ធអនុគ្រោះពន្ធនេះពីកម្ពុជាផងដែរ
ែរអ្នកស្រីក៏បានបញ្ជាក់ឡើងវិញដដែលអំពីកង្វល់នានារបស់សហភាពអឺរ៉ុបជុំវិញបញ្ហាលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សនិងនីតិរដ្ឋនៅកម្ពុជាយ៉ាងណាក៏ដោយអ្នកស្រីថាសហភាពអឺរ៉ុបនៅតែបន្តរក្សាបើកចំហឲ្យមាននៅកិច្ចសន្ទនាជាមួយកម្ពុជាមុននឹងឈានទៅរកការសម្រេចជាស្ថាពរឬការដកហូតប្រព័ន្ធអនុគ្រោះពន្ធនេះនាពេលអនាគតឬយ៉ាងណានោះបាត់កាលពីដើមខែតុលាឆ្នាំ2018សហភាពអឺរ៉ុបបានជួលដំណឹងជាផ្លូវការដល់ភាគីកម្ពុជាអំពីចំណាត់ការនីតិវិធីដកហូតប្រព័ន្ធអនុគ្រោះពន្ធគ្រប់មុខទំនិញទាំងអស់លើកលែងតែអាវុធឬ EBA ពីកម្ពុជាក្រោយរបបក្រុងភ្នំពេញនៅតែរឹងតឹងមិនព្រមស្ដារប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សឡើងវិញនៅកម្ពុជាដែលបានរៀបចំព្រឹត្តិការណ៍បោះឆ្នោតដែលត្រូវបានថាគុំជាតិនិងអន្តរជាតិចាត់ទុកជាការបោះឆ្នោតខ្លាំងខ្លាយរួចមកមកកន្លងមកមានប្រទេសចំនួន3ហើយដែលសហភាពអឺរ៉ុបធ្លាប់បានសម្រេចដកហូតប្រព័ន្ធអនុគ្រោះពន្ធទៅរបស់ខ្លួនក្នុងនោះមានប្រទេសមីយ៉ាន់ម៉ាឬភូមាប្រទេសបេឡារុសនិងប្រទេសស្រីលង្កាដោយសារតែប្រទេសទាំងនេះបានរំលោភបំពានសិទ្ធិមនុស្សធ្ងន់ធ្ងរនិងរំលោភបំពានសិទ្ធិការងារជាដើមខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកអ្នកនាងជាទីមេត្រីតកតងទៅនឹងការដកប្រព័ន្ធអនុគ្រោះពន្ធ EBA នេះដែរអ្នកវិភាគអះអាងថារបបលោកហ៊ុនសែនកំពុងតែទាល់ច្រកខ្លាំងព្រោះមិនអាចបន្តបិទបាំងការពិតអំពីផលប៉ះពាល់នៃការដក EBA នេះក្រោយពេលដែលម្ចាស់ចំនួនធំធំនឹងថកែរោងចក្រនៅកម្ពុជារួមទាំងសហជីពកម្មករដែលមាននិន្នាការគាំទ្ររបបលោកហ៊ុនសែនផងសុទ្ធតែទទួលស្គាល់ថាប្រសិនបើសហភាពអឺរ៉ុបដកប្រព័ន្ធការអនុគ្រោះពន្ធ EBA ពីកម្ពុជាដោយការពមៀនមែននោះនឹងធ្វើឲ្យសេដ្ឋកិច្ចកម្ពុជារងផលប៉ះពាល់ធ្ងន់ធ្ងរជាមិនខានអ្នកវិភាគនយោបាយនិងសង្គមលោកកឹមសុខថាវិធីសាស្ត្រដែលលោកហ៊ុនសែនប្រើដើម្បីបន្លប់ស្ថានភាពដោយយកលេសថាកម្ពុជាក្រោមការដឹកនាំរបស់លោកនឹងមិនរងផលប៉ះពាល់ពីការដកប្រព័ន្ធការអនុគ្រោះពន្ធ EBA នោះគឺគ្មានប្រសិទ្ធភាពនោះទេព្រោះប្រជាពលរដ្ឋខ្មែរទូទៅទាំងកម្មករកសិកររួមទាំងអ្នកជំនួញធំធំផងសុទ្ធតែមើលឃើញច្បាស់ពីគ្រោះថ្នាក់និងផលវិបាកនៃការដកប្រព័ន្ធការអនុគ្រោះពន្ធនេះពាក្យដែលលោកហ៊ុនសែនយកពាក្យថាឯករាជ្យភាពបូរណភាពទឹកដីមកបាំងនៅពេលដែលកម្មករកម្មការនីគាត់ដឹងគាត់ក៏យល់ដោយសារគាត់ធ្វើការនៅទីក្រុងគាត់បានព័ត៌មានច្រើនទុកទៅនឹងកម្លាំងសកម្មនៃការតវ៉ារបស់កម្មករកម្មការនីមិនកើតទេចេះតែបំផុសបំភាន់ពលរដ្ឋឲ្យទន្ទឹងពាក្យនឹងតាមគាត់មិនជោគជ័យទេក្រោយថាគុំអន្តរជាតិដាក់ទណ្ឌកម្មជាបណ្ដាបណ្ដានិងប្រមានដាក់ទណ្ឌកម្មធ្ងន់រហូតដល់ផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធនាំចេញទំនិញទៅទីផ្សារអឺរ៉ុបដោយសារតែរបបលោកហ៊ុនសែនមិនព្រមធ្វើតាមសំណូមពរឲ្យស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញលោកហ៊ុនសែននិងមន្ត្រីរបបក្រុងភ្នំពេញបានបញ្ចេញសារនយោបាយការពារជំហរមិនស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញនេះថាជាការមិនអាចធ្វើទៅរួចដោយសារតែរបបនេះសំអាងថាចំណាត់ការរំលាយគណបក្សសង្គ្រោះជាតិចាប់ប្រធានគណៈបកនេះដាក់ពន្ធនាគារនិងបន្តឃុំខ្លួនគាត់នៅក្នុងផ្ទះបណ្ដាញអង្គការសង្គមស៊ីវិលនិងបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យជាដើមនោះថាជាការត្រឹមត្រូវនិងថាបើធ្វើតាមសំណុំពរអន្តរជាតិគឺរបបនេះអះអាងថាដូចធ្វើឲ្យកម្ពុជាបាត់បង់អធិបតេយ្យភាពនិងឯករាជ្យភាពជាដើមសារដែលសំខាន់ជាងនេះទៅទៀតដែលលោកហ៊ុនសែនថ្លែងរាល់ពេលជួបកម្មកររោងចក្រគឺការអះអាងថាកម្ពុជាមិនអីទេទោះអត់ប្រព័ន្ធអនុគ្រោះពន្ធ EBA នេះក៏ដោយកាលពីដំបូងសាររបស់លោកហ៊ុនសែនតែងតែទទួលបានការបន្ទោសនឹងសារតឬក៏ហៅអើតាមពីសហជីពកម្មករដែលមាននានាការទៅខាងតកែរោងចក្រនិងលំអៀងទៅរបបលោកហ៊ុនសែននិងស្ថាប័នជំនួយធំធំជាច្រើនផ្សេងទៀតដែលស្និទ្ធនឹងរបបនេះផង
បើទោះបីជាការថ្លែងឱ្យអាបែបនេះប៉ះពាល់ដល់ផលប្រយោជន៍របស់ពួកគាត់យ៉ាងណាក៏ដោយក៏ប៉ុន្តែ4ថ្ងៃក្រោយសហភាពអឺរ៉ុបប្រកាសអំពីសេចក្តីសម្រេចដែលឈប់ផ្តល់ការអនុគ្រោះពន្ធលើអង្ករនាំចេញពីកម្ពុជាទៅទីផ្សារអឺរ៉ុបតំណាងស្ថាប័នចំនួនធំៗនៅកម្ពុជាចំនួន40រួមទាំងសភាពាណិជ្ជកម្មកម្ពុជាដែលដឹកនាំដោយលោកគិតមេងនិងក្រុមតំណាងមកពីវិស័យឯកជនបរទេសព្រមទាំងសហគមន៍កាត់ដេរនៅកម្ពុជាហៅកាត់តាជីម៉ាក់និងសមាគមសហជីពដែលមាននិន្នាការគ្រប់គ្រងរបបលោកហ៊ុនសែនផងទទួលស្គាល់ថាការផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធនេះគឺពិតជាគ្រោះថ្នាក់ខ្លាំងដល់កម្ពុជាស្ថាប័នទាំងនេះបានសរសេរលិខិតទៅសហភាពអឺរ៉ុបដើម្បីសុំកុំឲ្យដកប្រព័ន្ធអនុគ្រោះពន្ធ EBA ពីកម្ពុជាព្រោះបើគ្មានការអនុគ្រោះពន្ធទេវិស័យជំនួញនិងរោងចក្រកាត់ដេរនៅកម្ពុជានឹងរងផលប៉ះពាល់យ៉ាងខ្លាំងនៅក្នុងលិខិតកាលពីថ្ងៃទី21ខែមករាផ្ញើទៅស្នងការប្រតិកម្មអឺរ៉ុបអ្នកស្រីសេសិលីយ៉ាម៉ាំស្ត្រុមតំណាងស្ថាប័នទាំងនេះទទួលស្គាល់ថាប្រព័ន្ធអនុគ្រោះពន្ធផ្នែកពាណិជ្ជកម្មដែលសហភាពអឺរ៉ុបបានផ្ដល់ដល់កម្ពុជាជួយឲ្យប្រទេសកម្ពុជារីកលូតលាស់ផ្នែកសេដ្ឋកិច្ចគួរឲ្យកត់សម្គាល់ស្ថាប័នជំនួយទាំងនេះទទួលស្គាល់ថាការដកប្រព័ន្ធអនុគ្រោះពន្ធពីកម្ពុជានឹងប៉ះពាល់ដោយផ្ទាល់ទៅលើកម្មកររោងចក្រនិងក្រុមគ្រួសាររបស់ពួកគាត់យ៉ាងហោចណាស់មនុស្ស3លាននាក់នឹងរងផលប៉ះពាល់នេះមិនតែប៉ុណ្ណោះស្ថានភាពនេះនឹងធ្វើឲ្យប្រជាពលរដ្ឋខ្មែរទាំងនោះប្រឈមមុខនឹងធ្លាក់ខ្លួនជាប្រជាពលរដ្ឋក្រីក្រវិញជាក់ជាមិនខានក្តីកង្វល់របស់ស្ថាប័នជំនួយទាំងនេះស្របគ្នាទៅនឹងការព្រួយបារម្ភរបស់អ្នកវិភាគជាច្រើនដែលបានព្រមានរបបលហ៊ុនសានជាហូរហែរួចមកហើយថាការរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យនឹងធ្វើឲ្យកម្ពុជាគេចមិនផុតពីការដាក់ទណ្ឌកម្មពីសហគមន៍អន្តរជាតិនោះឡើយក្រុមអ្នកវិភាគក៏បានព្រមានអំពីផលប៉ះពាល់ធ្ងន់ធ្ងរចំពោះកម្មករវិស័យកាត់ដេរនេះដែរអត្រាភាពក្រីក្រនៅកម្ពុជាថយចុះតិចតួចប៉ុណ្ណោះបើតាមតួលេខរបស់អង្គការអន្តរជាតិ GIZ និង UNDP កាលពីឆ្នាំ2018កន្លងទៅដែលរកឃើញថាពលរដ្ឋខ្មែររស់នៅក្រោមបន្ទាត់ភាពក្រីក្រគឺស្ថិតនៅចន្លោះពី 20 ទៅ 35% នៅឡើយតាមតួលេខនេះប្រជាពលរដ្ឋខ្មែរចន្លោះពី 3.2 លានទៅ 5.6 លាននាក់រស់នៅក្នុងស្ថានភាពក្រីក្រអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះបានបង្ហាញពីក្តីបារម្ភថាបើមានបញ្ហាសេដ្ឋកិច្ចតែបន្តិចបន្តួចពលរដ្ឋខ្មែរជិតពាក់កណ្ដាលប្រទេសឬក៏ជិត8លាននាក់នឹងធ្លាក់ខ្លួនក្រភ្លាមក្តីកង្វល់របស់ស្ថាប័នជំនួយនិងសហជីពកម្មករបែបនេះគឺផ្ទុយស្រឡះទៅនឹងសារនយោបាយរបស់លោកហ៊ុនសែននិងមន្ត្រីរបបនេះដែលតែងតែអះអាងថាមិនអីទេលោកហ៊ុនសែនអះអាងថាកម្ពុជាមិនស្លាប់ទេព្រោះធ្លាប់ហេតុឆ្លងការលំបាកនឹងទណ្ឌកម្មផ្នែកការទូតនិងសេដ្ឋកិច្ចឆ្អែតឆ្អន់រួចមកហើយសំដាមទៅអពើសម័យដើមស៊ីបាយធ្វើការដូរអង្គហើយហុំពាត់ហើយទ្រោះបានរឿងអីមកដល់ប៉ុណ្ណឹងហើយរងមិនបានក្រោយមកទៀតលោកអះអាងថាលោកមិនភ្ញាក់ផ្អើលទេបើសហគមន៍អន្តរជាតិលែងផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធដល់កម្ពុជានៅពេលនេះលោកហ៊ុនសែនមិនបន្តការលែងឲ្យការអនុគ្រោះពន្ធនេះថាមកពីការរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យទេផ្ទុយទៅវិញលោកអះអាងថាសេដ្ឋកិច្ចស្រុកខ្មែររីកចម្រើនខ្លាំងទើបលមងដល់ពេលគេដកនោះបើទោះបីជាលោកហ៊ុនសែនអះអាងថាសេដ្ឋកិច្ចស្រុកខ្មែររីកចម្រើនខ្លាំងក៏សន្និសីទអង្គការសហប្រជាជាតិស្ដីពីពាណិជ្ជកម្មនិងការអភិវឌ្ឍរកឃើញថាកម្ពុជានៅតែជាប្រទេសមានការអភិវឌ្ឍតិចតួចបំផុតមួយក្នុងចំណោមប្រទេសអភិវឌ្ឍតិចតួចជាងគេនៅលើពិភពលោកក្រោយមកលោកហ៊ុនសែនបានបដិសេធពីការអះអាងថាខ្មែរមានសេដ្ឋកិច្ចរីកចម្រើនខ្លាំងទៅបន្ទោសគណៈបក្សសង្គ្រោះជាតិឯណោះទៅវិញដែលលោកអះអាងថាជាដើមហេតុនៃការដកប្រព័ន្ធការអនុគ្រោះពន្ធនេះលោកចាត់គណៈបក្សប្រឆាំងដែលលោកបានរំលាយចោលនោះថាជាអ្នកអំពាវនាវឲ្យអន្តរជាតិដាក់ទណ្ឌកម្មលើរបបលោកមិនតែប៉ុណ្ណោះលោកហ៊ុនសែនគំរាមធ្វើបាបគណៈបក្សនេះបន្ថែមទៀត
ខ្លួនឯងរងចាំមើលទៅណែឯងសบายទៅសួរថារដ្ឋបាលហ៊ុនសែននឹងចាត់វិធានការចំពោះពួកអាក្រក់របៀបណាហើយច្បាស់លាស់ជាមួយគ្នាណែឯងគ្មានសិទ្ធិមកនិយាយជាមួយខ្ញុំតរទៅទៀតទេយ៉ាងពួកអ្នកមានទោសទាំងប្រមាណគឺត្រូវបន្តទោសថាគួរតែឲ្យរួចមិនឲ្យរួចខ្លួនប្រមូលយកកាត់ទោសហើយពួកបានជ្រុលអញ្ចឹងដែរពួកឯងអ្នកធ្វើអាក្រក់អញអនុវត្តច្បាប់ឯងទៅប្រឹងចវាយឯងឲ្យធ្វើបាបអញអញ្ចឹងអញដាក់ជាន់កឲ្យថែមលើពីនេះទៅទៀតលោកហ៊ុនសែនបានបញ្ឆេះកំហឹងនៅក្នុងជួរកម្មកកាត់ដេឲ្យខឹងសម្បាមន្ត្រីគណៈបកប្រឆាំងជំនួសឲ្យការខឹងសម្បាទៅលើរបបលោកដែលរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យយ៉ាងដំណំនេះទៅវិញក្មួយក្មួយចាប់ឲ្យច្បាស់បើមានការកាត់បន្ថយការបញ្ជាទិញណាមួយគឺជាកំហុសរបស់ពួកបកប្រឆាំងទាំងអស់គេចង់ធ្វើបាបហ៊ុនសែនក៏ប៉ុន្តែហ៊ុនសែនមិនបានមានដាក់ចាំបាច់ក៏ហ៊ុនសែនមានដាក់កម្មករឲ្យដល់មានដាក់ប្រជាជនកម្ពុជាទោះបីជាលោកហ៊ុនសែនទម្លាក់កំហុសទៅលើបកប្រឆាំងថាជាអ្នកនាំអាតឲ្យមានការដាក់ទណ្ឌកម្មយ៉ាងណាក្តីក៏ទណ្ឌកម្មទាំងនេះទើបតែលេចឮឡើងក្រោយពេលដែលរបបលោកហ៊ុនសែនរំលាយគណៈបកសង្គ្រោះជាតិចោលតែប៉ុណ្ណោះនាយកប្រតិបត្តិទទួលបន្ទុកកិច្ចការតំបន់អាស៊ីរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Brad Adams ថានយោបាយលាតពណ៌របស់លោកហ៊ុនសែនដែលមិនព្រមទទួលស្គាល់ការពិតសពចិត្តរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យយ៉ាងធ្ងន់ធ្ងរដើម្បីការពារអំណាចខ្លួនរួចហើយបែរជាទម្លាក់កំហុសទៅលើគណៈបកប្រឆាំងដែលជាជនរងគ្រោះបែបនេះគឺបង្ហាញពីភាពខ្វះការទទួលខុសត្រូវរបស់មេដឹកនាំនិងថាលោកហ៊ុនសែនមានសតិមិននឹងណដែលមិនស័ក្តិសមជាមេដឹកនាំប្រទេសទាល់តែសោះលោក Brad Adams បន្ថែមថាសហគមន៍អន្តរជាតិមិនល្ងង់ជឿតាមសារនយោបាយបំផន់ផ្នែករបស់លោកហ៊ុនសែននោះឡើយI think he's crazy and he's unstable. ខ្ញុំថាលោកហ៊ុនសែនឆ្កួតហើយគាត់គ្មានសម្បត្តិគ្រប់គ្រាន់ដើម្បីដឹកនាំប្រទេសទេ។អ្វីដែលលោកហ៊ុនសែននិយាយនេះគឺវាផ្ទុយគ្នាស្រឡះទៅនឹងចរិតមេដឹកនាំត្រឹមត្រូវនិងមានហេតុផលនោះ។អ្វីដែលរឹតតែមិនត្រឹមត្រូវនោះគឺលោកហ៊ុនសែនគួរណាស់ទៅរកវិធីសាស្ត្រណាបន្ទន់ចិត្តសហភាពអឺរ៉ុបកុំឲ្យដកប្រព័ន្ធអនុគ្រោះពន្ធមិនមែនធ្វើប្រទេសផ្ដាស់អញ្ចឹងនោះទេ។នៅពេលដែលគាត់ធ្វើប្រទេសផ្ដាស់បែបនេះយើងមិនបាច់ឆ្ងល់អំពីភាពជាអ្នកដឹកនាំរបស់គាត់នោះទេ។their fitness to be in public office. លោកហ៊ុនសែនមិនត្រឹមតែមិនរកវិធីសាស្ត្របន្ទន់ចិត្តសហភាពអឺរ៉ុបនោះទេលោកនៅតែជជែកមិនព្រមស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញទេដោយលោកអះអាងថាលោកបានចាប់ផ្ដើមត្រៀមខ្លួនទប់ទល់ទៅនឹងផលវិបាកនេះតាមរយៈអ្វីដែលលោកហៅថាជាការកែតម្រង់សេដ្ឋកិច្ចកម្ពុជាទប់ទល់ស្ថានភាពដាក់ទណ្ឌកម្មការកែតម្រង់នោះគឺលោកសំដៅទៅលើការកាត់បន្ថយការចំណាយលុយក្រោមតុដែលអ្នកជំនួញត្រូវចាយនៅច្រកទ្វារព្រំដែនលោកហ៊ុនសែនបានបញ្ជាឲ្យដកមន្ត្រីទាំងអស់ចេញពីច្រកទ្វារព្រំដែនដោយទុកតែមន្ត្រីគយនិងអន្តោប្រវេសន៍យន្តការនេះក៏រងការរិះគន់យ៉ាងចាស់ដៃពីអ្នកវិភាគគោលនយោបាយលោកបដិទ្ធអៀសផលដែលថាគ្មានប្រសិទ្ធភាពទេព្រោះអំពើពុករលួយកើតមានយ៉ាងរីករាលដាលនៅក្នុងជួរថ្នាក់ដឹកនាំខ្មែររាប់ទសវត្សរ៍មកហើយមិនមែនទៅតែកើតមានឥឡូវនេះទេម្យ៉ាងទៀតដើម្បីលុបបំបាត់អំពើពុករលួយគឺត្រូវចាប់ផ្ដើមបោះសម្អាតពីថ្នាក់លើមកមុននៅក្នុងស្ថានភាពប្រឈមគ្រោះថ្នាក់ខ្លាំងទាំងផ្នែកការទូតនិងសេដ្ឋកិច្ចបែបនេះនិងដើម្បីបញ្ជាកំហឹងមហាជនលោកកឹមសុខយល់ថាវិធីល្អបំផុតគឺមានតែលោកហ៊ុនសែនយកឱកាសនេះទទួលស្គាល់ការពិតដោយស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញប៉ុណ្ណោះទើបកម្ពុជារួចផុតពីគ្រោះទណ្ឌកម្មនិងអាចនាំប្រទេសនេះទៅរកសុខសន្តិភាពនិងការអភិវឌ្ឍដែលអាចទទួលយកបានទាំងអស់គ្នា
បាទលោកអ្នកស្ដាប់ជាទីមេត្រីលោកហ៊ុនសែនសម្ដែងការដឹងគុណនិងកោតសរសើររដ្ឋាភិបាលចិនដែលបានប្រកាសគាំទ្ររបបដឹកនាំឯកបករបស់ខ្លួននិងសន្យាផ្ដល់ជំនួយឥតចំណងចំនួន600លានដុល្លារសហរដ្ឋអាមេរិកស្របពេលដែលកម្ពុជាកំពុងតែប្រឈមទៅនឹងការផ្ដាច់ការអង្គពន្ធ EBA ពីសហគមន៍អឺរ៉ុបក្រោយពីបំពេញទស្សនកិច្ចនៅប្រទេសចិន4ថ្ងៃលោកហ៊ុនសែននិងនាយករដ្ឋមន្ត្រីចិនលោកលីឃឺឈាងបានចេញសេចក្តីថ្លែងការណ៍រួមគ្នាមួយដែលមានចំនួន14ចំណុចនៅក្នុងនោះលោកហ៊ុនសែនក៏សម្ដែងការដឹងគុណជ្រាលជ្រៅចំពោះរដ្ឋាភិបាលចិននិងអ្នកវិនិយោគចិននៅកម្ពុជាក្រៅពីនេះទៀតភាគីទាំងពីរក៏បានបដិញ្ញារសារទំនាក់ទំនងស្អិតរមួតជាមួយគ្នាហើយមិត្តភាពរវាងប្រទេសទាំងពីរគឺជាប្រវត្តិសាស្ត្រយូរអង្វែងរបស់កម្ពុជានិងចិនលោកទីនសាករិយាមានសេចក្តីរាយការណ៍ជំនាញព័ត៌មាននេះនៅវិភាគនយោបាយលើកឡើងថាទំនាក់ទំនងរវាងមេដឹកនាំរបបក្រុងភ្នំពេញនិងរបបក្រុងប៉េកាំងគឺជាទំនាក់ទំនងជួយគ្នាទៅវិញទៅមកក៏ប៉ុន្តែទំនាក់ទំនងនេះចិនកំពុងតែទាញកម្ពុជាឲ្យធ្លាក់ទៅជារបបកុម្មុយនីសដល់ស្គយពីរដ្ឋធម្មនុញ្ញកម្ពុជាលោកកឹមសុខបញ្យល់ថាទោះបីជាចិនបានគូបញ្ជាក់ជាថ្មីថាគោរពឯករាជ្យភាពអធិបតេយ្យភាពនិងបរណភាពទឹកដីកម្ពុជាក្តីតែគ្រាន់តែជានយោបាយបោកបញ្ឆោតបន្លំផ្ទៃប្រជាប្រដ្ឋតែប៉ុណ្ណោះតាមការពិតចិនបានទាញយកប្រយោជន៍ពីកម្ពុជាស្របយកធនធានធម្មជាតិនិងទាញកម្ពុជាឲ្យងាកពីប្រទេសលោកសេរីក្រៅពីនេះទៀតចិនក៏បានគាំទ្ររបបលហ៊ុនសែនបំផ្លាញលទ្ធិប្រជាធិបតេយ្យរំលោភសិទ្ធិមនុស្សដោយផ្ទុយពីរដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញខ្មែរ1993ដែលមានចែងច្បាស់ថាប្រទេសកម្ពុជាមួយដែលត្រូវមានប្រព័ន្ធប្រជាធិបតេយ្យសេរីពហុបកអព្យាក្រឹតមិនលំអៀងមានន័យថាកម្ពុជាធ្វើទំនាក់ទំនងជាមួយប្រទេសណាក៏បានក៏ប៉ុន្តែកុំឲ្យផ្អៀងជ្រុលពេកពីព្រោះលោកហ៊ុនសែនធ្វើដំណើរនយោបាយរបស់ខ្លួនដោយការកំទេចប្រជាធិបតេយ្យហើយចិនជាអ្នកគ្រប់គ្រងនៅនយោបាយកំទេចប្រជាធិបតេយ្យហ្នឹងនៅក្នុងសេចក្តីថ្លែងការណ៍រួមគ្នារវាងលោកហ៊ុនសែននិងលោកលីឃឺឈៀងនាយករដ្ឋមន្ត្រីចិនទាំង14ចំណុចនោះចិនបានបញ្ជាក់ឡើងវិញជាថ្មីថាចិនគោរពអធិបតេយ្យភាពអឯករាជ្យភាពនិងគោលនយោបាយអឯករាជ្យរបស់កម្ពុជាក្នុងការអភិវឌ្ឍស្របទៅនឹងផលប្រយោជន៍របស់ប្រជាពលរដ្ឋកម្ពុជារៀបចំផែនការសកម្មភាពដើម្បីកសាងសហគមន៍វាសនារួមដែលមានអត្តន័យជាយុទ្ធសាស្ត្ររវាងកម្ពុជានិងចិនផ្តោតលើកិច្ចសហប្រតិបត្តិការនយោបាយសន្តិសុខសេដ្ឋកិច្ចនិងការផ្លាស់ប្តូររវាងប្រជាពលរដ្ឋនិងប្រជាពលរដ្ឋជំរុញឲ្យមានការអភិវឌ្ឍបន្ថែមទៀតនៅទំនាក់ទំនងទ្វេភាគីក្នុងរយៈពេល60ឆ្នាំខាងមុខលោកហ៊ុនសែនបានសរសេរនៅលើ Facebook របស់ខ្លួនខណៈលោកធ្វើដំណើរវិលទៅកម្ពុជាវិញកាលពីថ្ងៃទី23មករាថានៅក្នុងដំណើរទស្សនកិច្ចរបស់លោកនៅប្រទេសចិនចាប់ពីថ្ងៃទី20ដល់ថ្ងៃទី20មករានោះគឺលោកបានជួបមេដឹកនាំចិននិងបានពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការលើវិស័យសំខាន់ៗដូចជាកសិកម្មពាណិជ្ជកម្មវិនិយោគទេសចរណ៍និងហេដ្ឋារចនាសម្ព័ន្ធជាដើមលោកអាងថាកម្ពុជាបានត្រៀមខ្លួនរួចជាស្រេចទៅហើយដើម្បីជំរុញគម្រោងផ្លូវមួយខ្សែក្រវ៉ាត់មួយជាមួយប្រទេសចិនឲ្យបានជោគជ័យទន្ទឹមនឹងនេះដែរប្រទេសទាំងពីរនឹងជំរុញឲ្យទំហំពាណិជ្ជកម្មឲ្យកើនឡើងដល់1000លានដុល្លារក្នុងឆ្នាំ2023នៅទន្ទឹមនឹងនេះលោកអាហាងថាចិនបានផ្ដល់ចំនួនជិត600លានដុល្លារហើយបានដំឡើងកូតានាំអង្ករចិនទៅកាន់ប្រទេសចិនរហូតដល់400,000តោនក្រោយពីសហភាពអឺរ៉ុបឈប់ផ្ដល់ការអនុគ្រោះពន្ធលើការនាំអង្ករចិនពីកម្ពុជាទៅកាន់ទីផ្សារអឺរ៉ុបនោះតើតោងនឹងគម្រោងវិធីមួយខ្សែក្រវ៉ាត់មួយឬហៅថាវិធីសូត្រថ្មីនេះគឺជាកំណត់បដិបដាមនឹងជាមហិច្ឆតាប្រចាំសតវត្សរបស់ចិនដើម្បីពង្រីកអធិបតេយ្យសេដ្ឋកិច្ចភូមិសាស្ត្រនយោបាយនិងវប្បធម៌របស់ខ្លួនស្របពេលដែលចិនកំពុងតែឡើងក្រងដំណែងជាមហាអំណាចមួយនៅលើពិភពលោកក្រោមការគ្រប់គ្រងរបស់ប្រធានាធិបតីស៊ីជីនពីងចិនបានលាតត្រដាងនូវកំណត់ដូចផ្ដើមនេះជាលើកដំបូងកាលពីឆ្នាំ2013ក្រោមហេតុផលថាដើម្បីផ្សារភ្ជាប់ហេដ្ឋារចនាសម្ព័ន្ធដើម្បីសម្រួលការផ្លាស់ប្តូរពាណិជ្ជកម្ម
រវាងប្រទេសក្នុងទ្វីបអាស៊ីទៅកាន់ទ្វីបអាហ្វ្រិកនិងអឺរ៉ុបនិងទៅកាន់តំបន់ផ្សេងៗទៀតលើពិភពលោកដើម្បីសម្រេចបានមហិច្ឆតាចិននឹងចំណាយទឹកប្រាក់សរុបប្រមាណជា700,000,000,000 ដុល្លារឬ1,000,000,000 ដុល្លារក្រៅពីនេះទៀតលោកហ៊ុនសែននិងលោកលីឃីឈៀងនាយករដ្ឋមន្ត្រីចិនក៏អំពាវនាវឲ្យភាគីពាក់ព័ន្ធទាំងអស់ឲ្យអនុវត្តឲ្យបានពេញលេញចំពោះបញ្ហាចំនួនចិនសមុទ្រខាងត្បូងដល់ចម្រងចម្រាស់ដែរចំពោះស្ដីខ្លាំងការស្ដីពីការប្រតិបត្តិរបស់ភាគីនៅសមុទ្រចិនខាងត្បូងធ្វើឲ្យស៊ីជម្រៅនៅកិច្ចសហប្រតិបត្តិការវិស័យសមុទ្រជាក់ស្ដែងនិងលើកកម្ពស់ការពិគ្រោះយោបល់ស្ដីពីក្រមប្រតិបត្តិនៅសមុទ្រចិនខាងត្បូងតែទៅនឹងបញ្ហានេះលោកគុំសុកបន្ថែមថាចិនចាំយកលោកហ៊ុនសែននៅកម្ពុជាជាយុទ្ធសាស្ត្រយោធាដ៏សំខាន់នៅខណៈចិនកំពុងមានចំនួនជាមួយវៀតណាមនិងប្រទេសផ្សេងៗទៀតអំពីបញ្ហាសមុទ្រចិនខាងត្បូងនេះដើម្បីគម្រាមកំហែងប្រទេសផ្សេងៗទៀតថាចិនមានកម្ពុជាគឺជាខ្នងមកអាយដ៏សំខាន់សម្រាប់មូលដ្ឋានទ័ពចិននៅកម្ពុជាវាបង្កើតគ្រោះថ្នាក់ធំណាស់ដល់ខ្មែរហើយយុទ្ធសាស្ត្របែបហ្នឹងវាគួរណាស់តែមេដឹកនាំខ្មែរយល់និងឲ្យតម្លៃអំពីរបៀបដែលត្រូវធ្វើការជាមួយសហគមន៍អន្តរជាតិក្នុងជំហរឯករាជ្យពិតប្រាកដកុំផ្អៀងខ្លាំងពេកទៅរកចិននេះវិភាគលើកឡើងថានៅពេលនេះចិននិងកម្ពុជាកំពុងតែប្រើប្រាស់យុទ្ធសាស្ត្រនយោបាយជួយគ្នាទៅវិញទៅមកពិសេសកម្ពុជានឹងពឹងផ្អែកលើចិនកាន់តែខ្លាំងលើជំនួយកម្ចីនិងនយោបាយនៅស្របពេលប្រទេសលោកខាងលិចនឹងដាក់តន្តកម្មតាមរយៈការបញ្ឈប់ការផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធ EBA របស់អឺរ៉ុបនិងការអនុគ្រោះពន្ធទូទៅរបស់អាមេរិក GSP នោះគិតត្រឹមចុងឆ្នាំ2018នេះកម្ពុជាជំពាក់បំណុលចិនជាង4,000,000,000 ដុល្លារក្នុងចំណោមបំណុលបរទេសសរុបជាង9,000,000,000 ដុល្លារអាមេរិកស្ថាប័នអន្តរជាតិនិងអ្នកតាមដានសង្គមធ្លាប់បានអះអាងថាកម្ពុជានឹងធ្លាក់ចូលក្នុងអន្ទាក់បំណុលចិនកាន់តែធ្ងន់ធ្ងរតាមរយៈជំនួយនិងកម្ចីដ៏ច្រើនសន្ធឹកសន្ធាប់របស់ក្រុងប៉េកាំងហើយនៅនឹងការបែបនេះនឹងមិនអាចធ្វើឲ្យកម្ពុជាមានឯករាជ្យភាពលើវិស័យសេដ្ឋកិច្ចនយោបាយបានដោយខ្លួនឯងឡើយហើយការងាកទាំងស្រុងរបស់លោកហ៊ុនសែនទៅកាន់ចិននេះគឺរបបនេះកំពុងតែអនុវត្តផ្ទុយពីរដ្ឋធម្មនុញ្ញទាំងស្រុងដែលរដ្ឋធម្មនុញ្ញបានចែងយ៉ាងច្បាស់ថាកម្ពុជាអនុវត្តនៅរបបលទ្ធិប្រជាធិបតេយ្យនិងជារដ្ឋឯករាជ្យមិនអាចបំបែកបានដោយឈរលើនយោបាយអព្យាក្រឹតនោះខ្ញុំទីនសាការីយ៉ាអសិស្រ័យប្រធានីវ៉ាស៊ីនតោនបាទលោកលាននេះជាទីមេត្រីនៅឯខេត្តប្រស័យអនុឯណោះតឡាកាខេត្តនេះសម្រាប់គុំខ្លួនអតីតមន្ត្រីបកប្រឆាំងនិងសកម្មជនសិទ្ធិការងារនៅឯពន្ធនាគារបណ្ដោះអាសន្នកាលពីល្ងាចថ្ងៃទី23ខែមករាក្រោយពីបានសាកសួរអស់រយៈពេលមួយថ្ងៃអង្គការសង្គមស៊ីវិលធ្វើការផ្នែកសិទ្ធិមនុស្សយល់ថាអាជ្ញាធរគួរតែស៊ើបអង្កេតឲ្យបានច្បាស់លាស់ជាមុនសិនមុននឹងឈានទៅដល់ការចាប់និងឃុំខ្លួនមនុស្សដាក់ពន្ធនាគារបណ្ដោះអាសន្នបែបនេះសូមស្ដាប់សេចក្តីរាយការណ៍របស់លោកសេចក្ដីបណ្ឌិតជាមួយរឿងនេះសាលាដំបងខេត្តប្រសែនុសម្រាប់ចោតប្រកាន់អតីតមន្ត្រីគណៈបកសង្គ្រោះជាតិខេត្តប្រសែនុលោកឆៃរតនិងសកម្មជនសិទ្ធិការងារនៃសម្ព័ន្ធសហជីពស៊ីកាដូលោកទេពសុផាចំនួន2បទល្មើសបទល្មើសទាំងពីរនោះរួមមានបោះបង្គោលហុំព័ទ្ធដាក់សញ្ញាសម្គាល់ក្នុងគោលបំណងកាន់កាប់យកម្មសិទ្ធិតាមមាត្រា60និងរារាំងបង្កគ្រោះថ្នាក់របួសស្នាមដល់មន្ត្រីការពារនិងអភិរក្សធម្មជាតិក្នុងការចុះអនុវត្តទូនាទីនិងភារកិច្ចរបស់ខ្លួនតាមមាត្រា61នៃច្បាប់ស្ដីពីតំបន់ការពារធម្មជាតិទោះនេះអាចប្រឈមនឹងជាប់ពន្ធនាគារពី1ឆ្នាំដល់5ឆ្នាំហើយពិន័យជាប្រាក់ពី15លានរៀលដល់150លានរៀលបើសិនជាតុលាការរកឃើញថាពិតជាមានកំហុសដោយការចោទប្រកាន់នេះមែនកាលពីថ្ងៃទី21ខែមករាអភិបាលរងខេត្តប្រសែនុលោកស្រុនស្រន់បញ្ជាឲ្យសមត្ថកិច្ចចាប់ខ្លួនអតីតមន្ត្រីគណៈបក្សសង្គ្រោះជាតិលោកឆៃរតនិងលោកទេពសុផាគណៈដែលអភិបាលរងរូបនេះចុះប្រតិបត្តិការនៅក្នុងតំបន់ក្បាលឆាយជាកន្លែងមានវិវាទដីធ្លីហេតុការណ៍នោះ
ើឡើងនៅក្រុមទី18ភូមិ1សង្កាត់លេខ1ក្រុងបសេនុគណៈដាលប្រជាពលរដ្ឋមានចំនួនដីធ្លីនៅទីនោះតវ៉ាទាមទារកុំឲ្យអាជ្ញាធរកាត់ដីពួកគាត់ចូលក្នុងតំបន់អភិរក្សប្រធានសម្ព័ន្ធសហជីពស៊ីកាឌូលោកអាធុនចាត់ទុកការសម្រេចរបស់តុលាការខេត្តប្រសេនុគឺមិនអាចទទួលយកបានឡើយព្រោះថាពួកគាត់ទាំងពីរនាក់សុទ្ធតែជាអ្នករងគ្រោះដោយសារតែបញ្ហាដីធ្លីហើយបាយជាត្រូវចាប់ខ្លួនយកទៅឃុំបណ្ដោះអាសន្នទៅវិញបាទខ្ញុំគិតថាវាជារឿងអយុត្តិធម៌ហើយក៏មិនដែលជួបដែរករណីយើងប្រហែលឆ្នាំយើងអាចជួបករណីបែបហ្នឹងទេពួកគាត់ហ្នឹងគាត់តែទៅមើលពលរដ្ឋដែលគេឈូសគេឆាយដីសំណត់ក្រុមហ្នឹងហើយពលរដ្ឋហើយលើកមកវិញទៅហើយទៅដោះស្រាយទីនៅលាខែវិញទៅក៏មកព្រោះអញ្ចឹងខ្លាញ់មានគាត់ដែរអញ្ចឹងប្រាប់គេមកចាប់គាត់ហើយម្នាក់ទៀតហ្នឹងគឺគាត់គាត់ឃើញចាប់អញ្ចឹងគាត់តែគាត់ចេញមកអាយុសុភាអ្នកថោចាប់មួយទៀតនឹងមើលទៅដូចជារឿងអយុត្តិធម៌មែនទែនបើសិនជាគាត់នឹងអហង្សាឬគាត់នឹងធ្វើអីខ្ញុំថាចំណែកភារយារបស់លោកឆៃរតគឺលោកស្រីសំសារ៉ាត់ស្នើសុំអាជ្ញាធរខេត្តប្រសេនុដោះលែងប្តីគាត់មកវិញដោយអ្នកស្រីអះអាងថាប្តីរបស់គាត់មិនបានប្រព្រឹត្តកំហុសដោយការចោទប្រកាន់នោះឡើយខ្ញុំអត់មានអីនិយាយច្រើនទេព្រោះអីប្តីខ្ញុំអត់មានកំហុសសោះគាត់តែចូលមកជំនាញសួរគេចាប់គាត់ដែរខ្ញុំសូមមានអីមានតម្រៀបបែបដល់សូមវាវាដល់អែបើប្រសិនត្រាំជាមួយនឹងជាមួយខេតលោកអ៊ំយន់មានសូមមេត្តាជួយអភ័យទោសឲ្យប្តីខ្ញុំព្រោះប្តីខ្ញុំអត់មានកំហុសទេជួយលើកលែងទោសឲ្យគាត់ទៅខ្ញុំបំផាក់ច្នានសាអីខ្ញុំមានកូននៅក្នុងមិនទុកកូនខ្ញុំកំពុងតែរៀនទៀតហើយអពចាស់ទៀតគាត់កំពុងតែឈឺទៀតនៅផ្ទះខ្ញុំគ្មានទីពឹងទេដកលែងប្តីខ្ញុំមកវិញមកជុំវិញការឃុំខ្លួននេះអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត60លោកសឹងសានករណាយកឃើញថាគួរតែពិនិត្យមើលនីតិវិធីនិងធ្វើការស៊ើបអង្កេតឲ្យបានច្បាស់លាស់មុននឹងឈានដល់ការចាប់និងឃុំមនុស្សដាក់ពន្ធនាគារបន្តអាសន្ននោះអញ្ចឹងយើងមិនចង់ឃើញរូបភាពបែបនេះទៀតទេគឺយើងចង់ឲ្យឃើញមានការអនុវត្តច្បាប់មួយដ៏ត្រឹមត្រូវកុំឲ្យការចាប់នឹងក៏ដោយបដោតទៅលើនិន្នាការនយោបាយក្តីបាទទៅលើបុគ្គលដែលមានមតិជំទាស់ក្តីហ្នឹងគឺយើងគួរកុំអនុវត្តបែបនេះយើងគួរតែធ្វើការអនុវត្តដោយត្រឹមត្រូវទៅតាមនីតិវិធីច្បាប់ដោយមិនប្រកាន់ទៅលើក្រុមណាមួយបុគ្គលណាមួយឬក៏និន្នាការនយោបាយណាមួយទេបាទវិវាទដីធ្លីនៅតំបន់ក្បាលឆាយជាតំបន់ប្រទីងប្រទុំគ្នារវាងប្រជាពលរដ្ឋជាង200គ្រួសារនិងអាជ្ញាធរខេត្តប្រសេនុអាជ្ញាធរខេត្តគ្រោងនឹងយកដីតំបន់នោះធ្វើជាតំបន់អភិរក្សការពារតំបន់ក្បាលឆាយដែលជាកន្លែងប្រភពទឹកស្អាតមានទំហំជាង9ហិកតាជាង1អាទិត្យមកហើយអាជ្ញាធរខេត្តប្រសេនុបានដឹកនាំកម្លាំងនិងគ្រឿងចក្រចុះទៅកាយព្រំដីប្រជាពលរដ្ឋដែលពាក់ព័ន្ធនឹងអាជ្ញាធរកាយព្រំដីកំណត់ចូលជាតំបន់ការពារនោះបានតវ៉ាប្រឆាំងនឹងសកម្មភាពកាយព្រំដីនេះលោកអាធុននិងភារយារបស់